អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសហាណាចោកផ្ទះលួចលុយចិត្ត 30,000 ដុល្លារដែលຕົកនៅក្នុងថតក្រេដេខណៈដែលទៅតែលក់ដីបាននៅវេលាម៉ោង 5:45 នាទីថ្ងៃទី14ខែកុម្ភៈឆ្នាំ2019កន្លងទៅប្រពន្ធរបស់ជនរងគ្រោះមានឈ្មោះថាគុំកុសលនឹងកូនបាននាំគ្នាចេញពីផ្ទះទៅលក់បាយនៅក្នុងរោងចក្រចំណីសត្វក្នុងភូមិព្រែកក្តីឃុំព្រែកតាតេនស្រុកពញាឮខេត្តកណ្ដាលចំណែកប្តីនៅមិនទាន់ទៅទេគឺនៅរៀបចំទុកប្រាក់ដុល្លារបានមកពីការទិញលក់ដីនៅក្នុងថតក្រេក្បាលដំណេក 20,000 ដុល្លារបន្ថែមលើប្រាក់ដុល្លារដែលមាននៅក្នុងថតក្រេនោះស្រាប់ 6,350 ដុល្លារសរុប 26,350 ដុល្លារបន្ទាប់ពីដាក់ប្រាក់ក្នុងថតក្រេក្បាលដំណេករួចជនរងគ្រោះក៏ចេញពីផ្ទះបាត់ទៅរហូតដល់ម៉ោង12ថ្ងៃត្រង់ថ្ងៃខែដដែលជនរងគ្រោះជាប្តីឈ្មោះរស់ហ៊ុនភេប្រុសអាយុ47ឆ្នាំជនជាតិខ្មែរមុខរបរគួចេដីបានយកបាយមកដាក់ឲ្យឆ្កែស៊ីនៅផ្ទះស្រាប់តែឃើញទ្វារផ្ទះបាយខាងក្រោយដាច់សោបើកភ្លាមនោះជន់រងគ្រោះដល់មើលជុំវិញផ្ទះបានឃើញចម្រឹងបង្អួចផ្ទះជាន់ក្រោមផ្ទាល់ដីផ្នែកខាងត្បូងមានស្នាមកោះបាក់ពីចម្រឹងបន្ទាប់មកជន់រងគ្រោះបានចូលទៅក្នុងផ្ទះឃើញសោទ្វារឡើងជណ្ដើរជាន់លើមានស្នាមបាក់ត្រជាទ្វារម្ខាងនិងទ្វារបន្ទប់របស់ជនរងគ្រោះដេកមានស្នាមកោះបំបែកសោទ្វារចូលក្នុងបន្ទប់រុះរើសម្លៀកបំពាក់និងកោះសោថតក្រេកន្លែងជនរងគ្រោះដាក់គ្រឿងអលង្ការនិងប្រាក់ដុល្លារខាងលើមាសប្រភេទខ្សែដៃពីខ្សែទំងន់3តម្លឹងប្រាក់ដុល្លារ 26,350 ដុល្លារភ្លាមនោះដែរជនរងគ្រោះបានប្តឹងសមត្ថកិច្ចប៉ុស្តិ៍នគរបាលពញាឮរួចហើយកម្លាំងប៉ុស្តិ៍បានសហការជាមួយកម្លាំងជំនាញផ្នែកនគរបាលយុតិធធម៌ចុះពិនិត្យកន្លែងកើតហេតុសាកសួរជនរងគ្រោះនិងបន្តការស៊ើបអង្កេតស្រាវជ្រាវបន្តចាគឺពិតជាសាហាវមែនទែនចោចូលកោះផ្ទះដែលយកទឹកប្រាក់អស់ជាង 30,000 ដុល្លារឯណោះដែលប្រាក់នោះជនរងគ្រោះគឺជាអ្នកគូចេដីគាត់ទិញលក់ដីក៏បានយកលុយនោះទៅដាក់នៅក្នុងថតក្បាលក្រេដែលក្នុងនោះដែរមានលុយដុល្លារជាង 20,000 និងមាសចំនួន3តម្លឹងផងដែរឥឡូវនេះត្រូវបានក្រុមចោគឺថាយកទៅអស់ហើយសមត្ថកិច្ចកំពុងតែធ្វើការស្រាវជ្រាវដើម្បីចាប់ខ្លួននៅជនសង្ស័យចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា